រាបសួរពុកម៉ែបងប្អូនណែស៊ីបាត់ជំនួបសេតទី2បាទសេតទី2នេះក៏បេច្រើនណាស់បាទហើយបច្ចៈគូនេះគឺលេងចាប់សេវា2បាទចាប់សេវា2បាទបិទចាប់សេវា3ចាំមើលថាស្មាររាជបាទហើយនឹងសើបាទអាចប្រមូលកបេពីបារាំង បាទបានអត់ទេបាទនៅក្នុងសេតនេះតែឥឡូវនេះឃើញថាបន្ទុកដាច់ឆ្ងាយហើយបាទដាច់ឆ្ងាយបាទដោយសារតែបាទយូក៏ស៊ីសេវាច្រើនបាទស៊ីសេវាច្រើនបាទឥឡូវនិយាយទេសនាជាបន្តទៀតណាប៉ើងទៀតបាទសេតទី2នេះក៏បេច្រើនបាទច្រើនណាស់បាទច្រើនណាស់ មកឡើង10ស្រួលលេង យ៉ាឃើញថាស្មាររាជនៅចូលថ្នាក់ដាវបារាំងបារាំងនៅចូលថ្នាក់អាណាសឺអត់នៅទេ បាទសើនេះសេរីបាទនៅទេបាទអនសើបាទនៅទេរីឌីជីវតសេវាໄວឈិញពីយូចូលថ្នាក់ស៊ីណាសើដោយស៊ីណាស៊ីណាខ្លីយកបានអជាប់បាំងស្មាតរាជអអអអជាប់បាំងមួយទៀតណែចង់ទៅណាណែស្មាតរាជដាក់មកដៃណាប៉ាសឺ ប៉ាសើចេះបាទប៉ាសើចេះបាទហើយយ៉ាស្មារីថានេះបាទប៉ះដាច់ដាច់មកបាទឥឡូវនេះបាទចាំមើលស្មារីស្មារីจะប្រាប់ហ៎មកប្រាប់ហ៎មកប្រាប់អានសើបាទរីរាយទស្សនាការប្រកួតជាបន្តបាទស្គាល់បាំងស្មារីទេបាទស្គាល់បាំងស្មារីទេអដោយដមីដមីណែអត់ចេញបាំងទៀត បាទស្មារតីថាចង់ទៅណាបងបាទចង់ទៅណាហើយយ៉ាស្មារតីថាគូនេះបើមិនស៊ីសេវាច្រើននេះគឺពិបាកចេញបាំងគាត់ហើយបាទឃើញថាបារាំងបើសិននេះទៀតច្រើនបាទច្រើនបាទណែណែអូយបាទស្មារតីថា sorry បាទ sorry បាទចាំមើលបារាំងបាទចាប់បាំងស្មារតីបាទបានប្រហែលគ្រាប់បាទស៊ីបាទទៀតបាទស៊ីបាទទៀត បាទអត់ប៉ាត់ទេអត់ប៉ាត់ទេបាទអត់ប៉ាត់ទេបាទស្មារតីឃើញថាអត់ចាប់សេវាអត់បានបាទចាប់សេវាអត់បានបាទលើបន្ទូបាទ11ចូលនឹង6ឈូខ្លីណែសេបាទទៀតអូយបាទសេវាយូរល្អណាស់បាទល្អណាស់បាទសេវាយូរបាទល្អណាស់បាទឃើញថាស្មារតីបាទសេតនេះចាប់សេវាបានលើបន្ទូ12ចូលនឹង6 បាទគេហៅថាមកយួរទល់នឹងកន្លះកេះណាបន្ទុកឥឡូវមកពីយូរណាស់ចូលថ្នាក់ដោយស៊ីណាស៊ីណានៅចូលថ្នាក់បង្ថនដៃមួយអដោយបារាំងនៅចូលថ្នាក់សើវិញអឺផ្ទះមួយណែបាទលិចផ្លឹបតែម្ដងបាទលិចផ្លឹបតែម្ដងបាទជក់ចិត្តណាបាទជក់ចិត្តណាស់បាទឥឡូវនេះបន្ទុកឡើង13 បាទហើយនេះសមាជិកថ្មីរបស់ក្រុមសឹងបើគេហៅថាមន់ថ្មីរមន់ថ្មីណាបាទបាទលើសេវាវៃចេញពីបាទអាយូអូខេចូលថ្នាក់ស៊ីណាណែមរៀមសុតជាប់បាំងយកបានអស៊ីណាបាទស៊ីណាបាទបន្ទុក តែមកពីអាណាសឺបាទអឺបាទមកវិញចេញក្រៅបាទបាទពីបារាំងបាទចេញក្រៅបាទបាទ5 3 7បាទចូលនឹង13បាទបន្ទុក7ចូលនឹង13បាទចូលគេញ៉ាំដើរបារាំងបារាំងនេះចូលថ្នាក់ឆ្លងទៅវិញអអបងថងដើរបារាំងមួយទៀតបារាំងនេះចូលថ្នាក់ទៀតអត់នៅទេបាទអត់នៅទេ បាទអត់នៅទេបាទអត់នៅទេបាទស៊ីណានៅថ្នាក់ថ្នាក់ដល់ហើយបាទស៊ីណាបាទនិយាយចំគឺបាទគាត់ពិបាកចាប់សេវាយូរបាទសិតទី2នេះចូលមកល្អណាស់ណែឃើញទេទៅបាត់បាទទៅបាត់បាទទៅបាត់ឃើញទេបាទស៊ីណាគាត់ចាប់សេវាបានបាទឥឡូវនេះបន្ទូឡើង14 14ទល់នឹង7បាទមួយអាទិត្យទល់នឹង2អាទិត្យឥឡូវមកទៀតហើយចូលថ្នាក់ស៊ីណាដល់រាជរាជនេះខ្លីចំ បាទចំពីលើខ្សែបាទចំកន្លែងគិតលុយបាទចំកន្លែងគិតលុយតបងប្អូនបាទទស្សនាជាបន្តទៀតស៊ីបាទទៀតស៊ីបាទឥឡូវបន្ទុក8ទល់នឹង14បាទ8ទល់នឹង14បាទរីរាយទស្សនាការប្រកួតជាបន្តបាទឥឡូវសេវាចូលកញ្ញាមយូដោយរ៉ាពីតនេះស៊ីណាជួយដោលផ្ទះមួយណែអូយបាទស្មាត់រាជសោចហើយបាទស្មាត់រាជលក្ខណៈថាចង់អស់ក្បាច់ហើយបាទអស់ក្បាច់ហើយបាទស៊ីណានោះប្លង់ល្អណាស់បាទមកគ្រាប់នេះឥឡូវឱកាសផ្ដាច់ចេញពីយូផ្ដាច់ឬមិនផ្ដាច់ចូលថ្នាក់ស៊ីណាដោយស៊ីណាស៊ីណានៅធ្លុះបាទវាយទម្លុះតរនាងតែម្ដងបាទពីស៊ីណាឥឡូវសេវាបាទចូលកញ្ញាំដោយរ៉ាពេតទៀតបាទល្អណាស់បាទល្អណាស់បាទគេថារ៉ាពីតល្អបាទរ៉ាពីតនេះលាក់បាទសេតទី1នេះអត់បញ្ចេញទេបញ្ចេញនៅសេតទី2បាទដោយខាងណាដោយស្មារតីរាជបោះយកបានពីយូអបារាំងឱកាសផ្ដាច់ផ្ដាច់បាទហើយជ័យជំនះសេតទី2នេះបានទៅលើក្រុមសឹងដោយបន្ទុក15ទល់នឹង8អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបើពេញចិត្តវីដេអូនេះកុំភ្លេចជួយ like និង share ម្នាក់មួយផងអរគុណបាទអរគុណបងប្អូនទាំងអស់គ្នា។